នកខ្លះចូលចិត្តអានអ្នកខ្លះទៀតរៀនបានល្អបំផុតដោយការធ្វើចេះស្ដាយយើងទាំងអស់គ្នាមានវិធីរៀនខុសៗគ្នានៅក្នុងសៀវភៅ Managing Yourself និពន្ធដោយ Peter S. Drucker ដែលយើងអាចរៀនពីសៀវភៅនេះមាន8ចំណុចទី1ស្គាល់ខ្លួនឯងបានច្បាស់គោលការណ៍នេះគឺជាគ្រឹះសំខាន់នៃភាពជោគជ័យអ្នកនិពន្ធ Drucker បានសង្កត់ធ្ងន់ទៅលើការយល់ដឹងអំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់អ្នកប្រកបឲ្យឃើញនូវអ្វីដែលអ្នកពូកែនិងអ្វីដែលធ្វើឲ្យធម៌ពលរបស់អ្នកមានការថមថយការស្គាល់ខ្លួនឯងច្បាស់នេះអាចធ្វើឲ្យអ្នកដោះទៅលើផ្នែកដែលត្រូវការលម្អនិងទាញយកប្រយោជន៍ពីទេពកោសល្យធម្មជាតិរបស់អ្នកទី2រកឲ្យឃើញនូវរបៀបរៀនរបស់អ្នកជាងទាំងអស់គ្នាមានវិធីរៀនខុសៗគ្នាអ្នកខ្លះចូលចិត្តអានអ្នកខ្លះទៀតរៀនបានល្អបំផុតដោយការធ្វើជាក់ស្ដែងសៀវភៅនេះលើកទឹកចិត្តអ្នកឲ្យរកឲ្យឃើញនូវរបៀបរៀនរបស់អ្នកដូច្នេះអ្នកអាចជ្រើសយករបៀបរៀនណាមួយដែលមានប្រសិទ្ធភាពបំផុតក្នុងការអភិវឌ្ឍចំណេះដឹងនិងជំនាញរបស់អ្នកទី3ភាពខ្លាំងធ្វើឲ្យអ្នកកាន់តែខ្លាំងហើយភាពខ្សោយក៏មិនបំផ្លាញអ្នកឡើយគុំខ្ជិះខ្ជិះពេលវេលាព្យាយាមយកឈ្នះទៅលើចំណុចខ្សោយរបស់អ្នកប៉ុន្តែផ្ដោតទៅលើការបង្កើតភាពខ្លាំងរបស់អ្នកហើយជាមួយគ្នានោះដែរស្វែងរកវិធីដើម្បីលុបបំបាត់ចំណុចខ្សោយរបស់អ្នកបន្តិចម្ដងទីភារកិច្ចណាដែលមិនស្របជាមួយភាពខ្លាំងរបស់អ្នកឬក៏ស្វែងរកមិត្តរួមការងារណាដែលពូកែក្នុងផ្នែកនោះឲ្យធ្វើជំនួសអ្នកទី4ច្បាប់ផលិតផលអ្នកនិពន្ធប្រកាសអះថាប្រសិទ្ធភាពការងារគឺជាគន្លឹះសំខាន់នៃភាពជោគជ័យមិនមែនការធ្វើការងារច្រើននោះទេកំណត់គោលដៅច្បាស់លាស់និងផ្ដោតការកិច្ចខំប្រឹងប្រែងរបស់អ្នកដើម្បីសម្រេចឲ្យបានលទ្ធផលដែលអាចពោះវែងបានគុំមិនដៅខ្លួនអ្នកឲ្យជាប់រវល់នឹងការងារពេកអ្នកត្រូវផ្ដោតអាទិភាពដល់សកម្មភាពណាដែលពិតជារួមចំណែកដល់ភាពជោគជ័យរបស់អ្នក5ទទួលខុសត្រូវចំពោះអាជីពរបស់អ្នកគំរងចាំអ្នកផ្សេងមកកំណត់ផ្លូវសម្រាប់អាជីពរបស់អ្នកឲ្យសោះធ្វើជាម្ចាស់នៃការអភិវឌ្ឍអាជីពរបស់អ្នកស្វែងរកឱកាសដើម្បីរៀននិងអភិវឌ្ឍខ្លួនហើយធ្វើការគ្រប់គ្រងកន្លងនៃអាជីពរបស់អ្នកឱ្យបានទី6ការគ្រប់គ្រងពេលវេលាអ្នកនិពន្ធប្រកបបានបង្ហាញពីសារៈសំខាន់នៃការគ្រប់គ្រងពេលវេលារបស់អ្នកឱ្យមានប្រសិទ្ធភាពរៀនកំណត់អាទិភាពការងារផ្ទៃការងារឱ្យមានប្រសិទ្ធភាពនិងជៀសវាងការរំខានដែលធ្វើឱ្យប៉ះពាល់ដល់ផលិតភាពរបស់អ្នកទី7ការរៀនសូត្របន្តពិភពលោកកំពុងផ្លាស់ប្តូរឥតឈប់ឈរដូច្នេះជំនាញរបស់អ្នកក៏ត្រូវតែអភិវឌ្ឍឥតឈប់ឈរដែរចាប់យកការរៀនសូត្រពេញមួយជីវិតដើម្បីរក្សាភាពពាក់ព័ន្ធនិងការប្រកួតប្រជែងក្នុងវិស័យរបស់អ្នកអានសៀវភៅចូលរួមសិក្ខាសាលានិងស្វែងរកឱកាសដើម្បីពង្រីកមូលដ្ឋានចំណេះដឹងរបស់អ្នកទី8ការចូលរួមចំណែកជួយអ្នកដទៃនៅពេលដែលការខិតខំប្រឹងប្រែងដើម្បីជោគជ័យមានសារៈសំខាន់បំផុតសម្រាប់អ្នកការសប្បាយចិត្តចំពោះការងារតែងតែកើតចេញពីការជួយអ្នកដទៃស្វែងរកការងារដែលអនុញ្ញាតឲ្យអ្នកប្រើជំនាញរបស់អ្នកដើម្បីធ្វើឲ្យពិភពលោកកាន់ប្រសើរជាងមុន